OK សួស្តីអ្នកនរនេះខ្ញុំថ្ងៃនេះចេញវីដេអូលក់សៀវភៅតទៀតដែលថ្ងៃនេះខ្ញុំលក់សៀវភៅវេយ្យាករណ៍ parallel structures parallel structure ប្រែជាខ្មែរប្រែថារចនាសម្ព័ន្ធពាក្យស្របគ្នាហ្នឹងហើយអញ្ចឹងអ្នកនរគ្នាមើលអឺសញ្ញាព្រួញទី1នេះសៀវភៅវេយ្យាករណ៍ parallel structures មានដូចតទៅអឺសូមបញ្ជាក់អ្នកនរគ្នាសៀវភៅនេះគឺលម្អិតទាំងអស់សម្រាប់អ្នកយកទៅប្រើការនៅក្នុងការប្រឡងឬក៏ការបកប្រែណា OK អឺត្រៃទី1លម្អិតអំពី parallel structure of verbs អាហ្នឹងលម្អិតទាំងអស់ណាក្នុងសៀវភៅហ្នឹងទី2ត្រៃទី2លម្អិតអំពី parallel structure of nouns បាទអឺលម្អិតទាំងអស់ទីត្រៃទី3លម្អិតអំពី parallel structure of adjectives ត្រៃទី4លម្អិតអំពី parallel structure of adverbs ត្រៃទី5លម្អិតអំពី parallel structure of preterite phrase អ្នកនរគ្នាប្រហែលជាមិនស្គាល់ទេ preterite phrase អ្នកនរគ្នាទិញសៀវភៅហ្នឹងទៅស្គាល់ហើយ preterite phrase ហ្នឹងមានរូបរាងដូចម្ដេចអឺ ទី6ត្រៃទី6លម្អិតអំពី parallel structure of gerund phrase OK ហើយទី7លម្អិតអំពីរបៀបប្រើពិសេសរបស់ parallel structure ចុចចុចមក etc ឡាអឺក្នុងហ្នឹងមានដូចខ្ញុំបញ្ជាក់អញ្ចឹងសៀវភៅខ្ញុំគឺមានចំណុចពិសេសអាចចំណុចពិសេសហ្នឹងហើយដែលប្រឡងថ្នាក់ជាតិប្រឡងថ្នាក់អន្តរជាតិគេអាសាចេញណាអញ្ចឹងមាននៅក្នុងហ្នឹងបើអ្នកនរគ្នាមានអឺសៀវភៅហ្នឹងហើយគឺពេលទៅប្រឡងឲ្យតែចេញពួក parallel structure កម្រិតទាបកម្រិតអឺមធ្យមកម្រិតខ្ពស់កម្រិតខ្ពស់បំផុតគឺអត់បញ្ហាទេណាសញ្ញាព្រួញទី2អ្នកដែលអាចប្រើសៀវភៅវេយ្យាករណ៍ parallel structures នេះបានគឺទី1គ្រូបរិញ្ញាភាសាអង់គ្លេសគ្រូបរិញ្ញាអង់គ្លេសចាំបាច់ហ្នឹងណាទី2អ្នកបកប្រែសំណេរបកប្រែផ្ទាល់មាត់ទី3និស្សិតផ្នែកអក្សរសាស្ត្រអង់គ្លេសទី4បុគ្គលិកក្រុមហ៊ុនឬក៏បុគ្គលិកអង្គការក្រៅរដ្ឋាភិបាលចុចចុចមកលាក់ចឹងនៅមានច្រើនតទៅទៀតអ្នកដែលអាចប្រើបានហ្នឹងហើយហើយនេះសញ្ញាព្រួញញងក្រោយតំណាក់តំណងទិញសៀវភៅវេយ្យាករណ៍ parallel structure នេះតាមរយៈ Telegram របស់ខ្ញុំគឺ093 553 191 OK ហ្នឹងហើយអ្នកនរគ្នាអញ្ចឹងបើអ្នកគ្នាមានម្ដងចង់បានសៀវភៅវេយ្យាករណ៍ parallel structure លម្អិតទាំងអស់យកទៅប្រើការនៅក្នុងស្ថាប័នការងាររបស់អ្នកនរគ្នាអស់មួយជីវិតគឺអ្នកនរគ្នាអាចតាក់ទងមក Telegram ខ្ញុំមកដើម្បីទិញយកទៅប្រើការណា OK ហ្នឹងហើយប៉ុណ្ណឹងចុះអ្នកនរគ្នា។